cây. Địch mình ta đứng trên tư cầm. បាកាស៊ូការីមានជាស្ករ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបងទេម្ចាស់ក្សត្រីចាំមានសក្តិសក្តិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអបើឯងចាត់ទុកខ្ញុំច្បងប្រុសចាឯងមិនបាច់មកទីនេះទៀតទេចាឯងចេញទៅទៅគេមកភីមមកខ្លាចលោកប្រខ្លាចអីអើគឺណាខ្ញុំមានអារម្មណ៍ថាដូចជាមានអ្វីកាន់នឹងមិញតែលើវាប្រហែលជាទៅចង្ក្រានបាយបាត់ទៅហើយខ្មោចតិចខ្មោចទៅអត់សងសេះតែខ្មោចមែនទេហើយបាត់ធើផ្ទះនេះមានខ្មោចចាក់ខ្ញុំទៅឲ្យលោកប្រខ្ញុំសន្ធិមភីមខ្ញុំទៅឲ្យលោកប្រអ្នកប្រុសមកយូរម៉េះនេះលោកប្រុសលោកស្រីហៅលោកប្រុសឲ្យតើពិសារបបោលោកប្រាអាតើខ្ញុំជួយគ្រាលោកប្រាមិនអីទេចាគឺខ្ញុំគ្រាន់តែចង់ដើរបន្តិចបន្តួចព្រោះថាខ្ញុំខំដើរវាយូរចាលោកប្រាមិនអីទេ
លោកស្រីអីទេទុកឲ្យខ្ញុំវិញមកចាំអូនជួយគ្រាណាបងអរគុណហើយណាណែហើយចុះកូនដនគេទៅណាគេមិនឃើញមកញ៉ាំបបរជាមួយយើងចឹងកូនដនគេនៅក្នុងបន្ទប់ឯណោះចឹងហើយតោះអាចចង្រៃណាដែលវាហ៊ានធ្វើទង្វើថោកទាបបែបនេះមកលើលបារបស់យើង